បាទជម្រាបសួរបាទបងប្អូនទាំងអស់គ្នាដែលនិយមស្នេហានៅបាក់សីកីឡាផ្លែដៃបងប្អូនថ្ងៃនេះធ្វើវីដេអូអាស្ទាវបាទជុំផនមកគ្រាប់នេះប្រភេទមន់ដុំបងប្អូនបាទក្រាស់ពីលើពីមុខអីដុំមកអេបងប្អូនហើយពូជអានេះវាយអាបងប្អូនបាទប្រភេទឡាយជុំផនបងប្អូនបាទគីឡូបច្ចុប្បន្នឥឡូវ29ណាបងប្អូនបាទមន់នេះបំពេញប្រហែលជា32ទៅ33ណាបងប្អូនបាទប្រភេទអានេះចាក់តាន់ផ្លែណាបងប្អូនបាទប្រភេទមន់ដុំណា បាទហើយបញ្ជាក់ជូនមន់នេះនៅស្ទាវខ្ចីទេបងប្អូនបាទមន់9ខែ10ខែទេបងប្អូនបាទអត់ទាន់លេងកើតទេបងប្អូនណាបាទការដាក់ចិត្តហ្នឹងក៏នៅញើតញើមទេបងប្អូនបាទហ្នឹងហើយហើយលក់តម្លៃធូរថ្លៃជូនបងប្អូនទេសម្រាប់ម៉ូចាស់chat មកឥឡូវបងប្អូនណាបាទនឹង promotion ជូនបងប្អូនយើងភ្លាមសម្រាប់ម៉ូចាស់ណាបងប្អូនបាទបញ្ជាក់ជូនមន់នេះពេញអាយុជុលប្រហែលជា33ណាបងប្អូនបាទក្រាស់បាទប្រភេទបាទជើងរៀងកាំពៅរៀងល្មីតតិចតិចបងប្អូនបាទ ក្រាស់ល្អពីលើណាបងប្អូនអូយក្រាស់ហើយប្រភេទមកនេះវាប្រភេទឡាយចំផតណាបងប្អូនបាទហ្នឹងហើយវាប្រភេទមន់ដុំបងប្អូនចង់បានអីតំណតំណងមកបងប្អូនណាបាទស្ទាវស្ទាវអញ្ចឹងប៉ុណ្ណឹងអីលក់ជូនបងប្អូនយើងក្នុងតម្លៃសមរម្យហ្នឹងបងប្អូនបាទហ្នឹងហើយមកនេះបងប្អូនយកទៅចិញ្ចឹមមួយខែនិយាយរួមទៅជុលបានបណ្ដោយបើខ្នាយវាលេងប៉ុណ្ណឹងដែរហើយបងប្អូនណាប៉ុន្តែគាត់ថាឥឡូវនៅញើតញើមទេបងប្អូនដោយសារយើង ក្រុងធម្មតាទេបងប្អូនណាមិនចូលទឹកចិញ្ចឹមទេយើងគាត់ឲ្យចំណីវាស៊ីជាលក្ខណៈធម្មតាធម្មតាទេបងប្អូនបាទហ្នឹងហើយថ្នាំសង្កូវអីក៏មិនទាន់ប្រើអីដាក់អីមកគ្រាប់ទេនៅអញ្ចឹងបាទរោមវារៀងស្អាតបន្តិចបើយើងដាក់ថ្នាំដាក់កក់សាប៊ូចាក់ថ្នាំអីឡើងលំរឹបស្អាតណាបងប្អូនបាទហ្នឹងហើយហើយមកគ្រាប់នេះបងប្អូនអាចយកជីជាក់បានដោយសារបារបស់វាអានេះកូនអាសកានេះទេបងប្អូនឆែកមើលបាវាក្នុង YouTube ក៏ឃើញដែរបងប្អូន ណាវីដេអូមានតែប៉ុណ្ណឹងបងប្អូនបាទចង់បានតំណត្រមកកាន់ Telegram បានគឺ088 43 48 88ណាបងប្អូនណាបាទហ្នឹងហើយបងប្អូនបាទដោយសារមួយរយៈនេះខ្ញុំអត់សូវធ្វើបានធ្វើវីដេអូទេបងប្អូនដោយសារតែមន់វាស្ទើស្ទើពេកបងប្អូនណាបានលក់ឲ្យបងប្អូនយើងវាពិបាកបន្តិចដោយសារតែមន់វាមិនទាន់ហ៊ានដាក់ចិត្តអញ្ចឹងវាពិបាកក្នុងការលក់ណាបងប្អូនណាបាទតែបងប្អូនជឿជាក់យកប៉ុណ្ណេះទៅចំណេញចំណេញទាំងលុយបាទគាត់ថាខាតពេលវេលាបន្តិចបងប្អូនយើងត្រូវការថែទាំរឿងយូរបន្តិចណាបងប្អូនបាទអរគុណបងប្អូនបាទវីដេអូមានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា។